ទស្សនិកជនទទួលរកថាតែក្នុងពេលនេះខ្ញុំបានសូមលើកយកព័ត៌មានផ្លែផ្លែមួយមកជម្រាបជូនដែលមានចំណងជើងកសិករក្រីក្រ២អ្នកដីប្រពន្ធឬបានផ្ទុកលីងជឿមួយមានតម្លៃជិត60,000ដុល្លារដូច្នេះសូមប្រិយមិត្តទស្សនិកជនរីករាយតាមដានទស្សនាសម្រាប់ដូចតទៅចំពោះលោកអ្នកដែលមិនទាន់បានចុចជឿឬក៏ Subscribe គណនីរបស់ខ្ញុំសូមជួយចុចដាក់សញ្ញាកណ្ដាលផងណាដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំយ៉ាងក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់ខ្ញុំដែរជាអ្នកផលិតវីដេអូផងដែរកសិករក្រីក្រពីអ្នកប្រៃប្រពន្ធនៅក្នុងប្រទេសចិនបាននាំគ្នាដើររើសអុសនៅក្នុងព្រៃតែដើមពួកគេបានប្រទះឃើញនឹងរបស់មួយស្រដៀងទៅនឹងស្ពេកក្តោបដែលចម្លែកត្រង់ថាសម្បកខាងក្រៅរបស់វាឡើងរឹងតែសាច់ខាងក្នុងរបស់វាបែរជាទន់ទៅវិញឃើញរបស់ចម្លែកបែបនេះគាត់នឹងភរិយាក៏នាំគ្នាយករបស់នោះមកផ្ទះដើម្បីនឹងពិនិត្យមើលថាតើវាជាអ្វីពិតប្រាកដតែគាត់បាននឹកភ្នែកនៅក្នុងចិត្តថាវាអាចជាអម្បោផ្សិតពិសេសអ្វីមួយហើយក៏ពឹងពាក់ឲ្យកូនស្រីថតរូបនេះបង្ហោះឡើងតាមបណ្ដាញសង្គមទាំងខំថាមានអ្នកជំនាញអាចនឹងស្គាល់ច្បាស់របស់នេះចុងក្រោយវាពិតជាត្រូវបានគេបញ្ជាក់ថានោះគឺជាផ្សិតលីងជឺហើយមានអ្នកជំនាញខាងផ្សិតបាតអះអាងព័ត៌មាននេះក៏បានរីកសាយភាយពេញផ្ទៃប្រទេសតែម្ដងហើយក៏ចាប់ផ្ដើមមានអ្នកមកសុំទិញក្នុងតម្លៃខ្ពស់ក្នុងនោះខ្ពស់បំផុតគឺប្រមាណជា76,000ដុល្លារអាមេរិកប៉ុន្តែលោកបដិសេធថាមិនចង់លក់វាភ្លាមនោះទេលោកថារង់ចាំលក់នៅពេលដែលបានថ្លៃជាងនេះពីមកសុំចុះព័ត៌មាននេះໃຄត្រឹមតែប៉ុណ្ណេះគឺមានចំណុចលឿនថាថាលោកក៏ប្រាប់ពីសម្ដីមិនសមរម្យប្រកបការណាមួយសូមប្រិមិត្តទស្សនិកជនមានការខន្តីអភិជនរបស់ខ្ញុំសូមអរគុណនិងសូមជម្រាបលា